bà bong bọt đặc niaนี่คือជាថ្នាំព្យាបាលជំងឺរឹសដុំបានដែលគេហូបទៅគឺជាគ្រប់គ្នាណាបាទយើងហូប3កញ្ចប់យើងដឹងបាទប្រសិទ្ធភាពហើយជាពិសេសអ្នកដែលកើតរឹសដុំបាតរ៉ាំរ៉ៃរយៈពេល10-20ឆ្នាំបាទមើលមិនជាទៅពេទ្យក៏មិនជាបាទកាត់ក៏មិនជាវះកាត់ក៏មិនជាអាចសាកថ្នាំនេះបានបាទហើយថ្នាំនេះគឺវាមានច្រើនមុខវាមានរឹសឈើវាមានមើមឈើវាមានច្រើនបាទគ្រាន់ថាអាចព្យាបាលបានមានប្រសិទ្ធភាពហើយប្រសិទ្ធភាពវានៅពេលដែលញ៉ាំបាន3ថ្ងៃគឺយើងដឹងប្រសិទ្ធភាពហើយយើងដឹងថាខ្លួនយើងស្រួលរបៀបម៉េចបាទទី1អ្នកដែលធ្លាក់ឈាមគឺបាត់ធ្លាក់ឈាមទី2នៅពេលដែលធ្លាក់ឈាមបាទគឺលេងមានបាទលេងដោយថាញ៉ាំទៅបាទបានរយៈពេលតា2-3ថ្ងៃបាទរឹសដុំបាតនឹងចាប់ផ្ដើមលឹបទៅវិញហើយបត់ជើងមកគឺស្រួលអត់មានដោយថាលៀនចេញមកខ្លាំងប៉ុន្តែអានេះខ្ញុំនិយាយសម្រាប់អ្នកដែលកើតច្រើនឆ្នាំណាចាប់ពី10ឆ្នាំឡើងទៅដោយសារតែរឹសដុំបាតកើតចាប់ពី10ឆ្នាំឡើងទៅគឺយើងត្រូវការពេលវេលាចំណាយពេលវេលាដើម្បីព្យាបាលព្រោះអីយើងអត់អាចកើតភ្លាមយើងអត់បានព្យាបាលអានឹងយើងទុកឲ្យវាយូររហូតទាល់តែរឹសដុំបាតនឹងវាចិត្តទុំបាទរឹសដុំបាតដល់ពេលដែលវាទុំគឺវាធ្លាក់ឈាមច្រើនធ្លាក់ឈាមច្រើនជាងរឹសដុំបាតយើងបច្ចុប្បន្នទៅទៀតបាទពេលដែលយើងដឹងថាខ្លួនយើងកើតតិចតួចយើងបត់ជើងមកវាចាប់ដើមធ្លាក់ឈាមតិចតិចបាទរៀងដិតមានឈាមអីតិចតិចអានឹងរឹសដុំបាតបាទប៉ុន្តែយូរទៅវានឹងចាប់ដើមលៀនចេញមកហើយធ្លាក់ឈាមកាន់តែច្រើនណាបាទហ្នឹងហើយអញ្ចឹងអ្នកដែលកើតជំងឺរឹសដុំបាតនេះគឺភាគច្រើនមនុស្សចូលចិត្តហូបគ្រឿងទេសស្រារបស់រឹងម្ជូរអីហ្នឹងគឺសិតតកើតហើយតែបើសិនជាយើងបដ ாய் វាឲ្យទុកឲ្យវាទុំវានឹងធ្លាក់ឈាមរហូតដល់ប៉ះពាល់ដល់អាយុជីវិតហើយបើសិនជាយើងមានទឹកនំប្រៃទឹកនំផ្អែមទៀតមុននឹងក្រោយគឺយើងរឹសដុំបាតហ្នឹងវានឹងវិវត្តទៅជាជំងឺមហារីកបាទ